ខ្ញុំសូមចែកខិត្តប័ណ្ណមួយ ណែយកខិត្តប័ណ្ណមួយទៅអើសូមអធិស្ឋានផងហើយមិចណាអើសួស្តីអើពួកខ្ញុំមិនមែនជាមនុស្សក្រទេអានឹងវាតែជាឯងកុំទុកដាក់ក្នុងចិត្តអី ត្រូវហើយកុំទុកដាក់ក្នុងចិត្តអីលើកអេតែលេខ្លាំងគ្នាមួយទៅ អេកបាយស្អីអើគុំចង់ឲ្យឥឡូវខ្ញុំឯងសំប៉ាតែបតាមបណ្ណាដើម្បីធ្វើជាការសំទោស មិនបាច់ទេខ្ញុំត្រូវដល់មកចូលធ្វើការមកកន្លែងទៀតទេ អញ្ចឹងខ្លួនឯងធ្វើការនៅណា អាហារមកដល់ហើយ អូសួស្តីជួបគ្នាទីដៃធ្វើការនៅនឹងមែនអូខ្ញុំពិតជាចង់សំទោសយើងណា មិនអីទេខ្ញុំភ្លេចអស់ហើយ អូណាជិនមកក្រាមតិច អើខ្ញុំកំពុងតែធ្វើការ ខ្ញុំឲ្យជិនមកក្រៅស្លាប់លុយអើអាយលុយមក អឺអត់អីទេមែន អឺអត់អីទេខ្ញុំមានកាត់ងារទៅជួយទីចំទឹកហើយ អេចេញពីធ្វើការឯនោះ អូអ្នកទាំងពីរអត់ទាន់ទៅវិញទេ អឺតាមពិតទឹកខ្ញុំពិតជាចង់សុំទោសអឺយូរមែនទែនរឿងថ្ងៃមិញ អត់អីទេខ្ញុំភ្លេចអស់ហើយ ជិនពីធ្វើការមែនអីណាលុយអាយលុយមក ខ្ញុំអត់ទាន់បាក់ប្រាក់ខែទេ ចាំឲ្យបណ្ឌិតបាខែហ្នឹងណែនិយាយថាអត់មានលុយទៀតមកទៅតែនិយាយនេះ ហើយរបងអឺរបងក៏ជាអ្នកសុំទានមែនទេកុំសាយអានេះ ណាគេហ្នឹងឯង ខ្ញុំគឺជាខ្ញុំ តោះទៅទេ អេរបងអឺខ្ញុំដឹងថារបងត្រូវការលុយឥឡូវចេះបានអត់ខ្ញុំកំពុងតែថតពាណិជ្ជកម្មឲ្យ sponsor មួយឥឡូវបើរបងព្រមជួយថតឲ្យខ្ញុំអឺខ្ញុំឲ្យផលចំណេញពាក់កណ្ដាលចូលទេ ហេឈួតមែននេះ អត់អីទេអត់អីទេអឺមិនដែរធ្វើមិនធ្វើធ្វើមិនធ្វើរបង ថតមកវិញ ណែផឹកទឹកមៀងស្រស់ស្រាយអត់ ស្រស់ស្រាយ ស្រស់ស្រាយខ្លាំងអត់ ស្រស់ស្រាយខ្លាំងណាស់ប៉ុណ្ណឹងប៉ុណ្ណឹង តែកែវិការអត់ស្រស់ស្រាយសោះ ខូហាត់ពេកទៅដឹងអាតបងអា sponsor គេតម្រាយធ្វើចំពោះយើងក៏គ្មានចូលបាយដែរតបងឯងចង់បានលុយអត់លុយ ហ្នឹងហើយ ស្រស់ស្រាយណាស់លុយ របងអ្នកសុំទានមែន បាយគ្នាទៅ ម៉ែគ្នាបានតា I love ខ្ញុំ ពីឆ្នាំមកនេះប្រាក់ខែដែលខ្ញុំធ្វើការខ្ញុំឲ្យបងទាំងអស់សំបីតែបំណុលបងអ្នកចម្ពាក់ខ្ញុំក៏ជាអ្នកសងតើនៅមានអីទៀតអាតើបងចង់បានអីពីខ្ញុំទៀតបងនិយាយមក បែបងសំទោតែអនត្រដឹងណាគ្មានអ្នកណាគិតធ្វើការអនទេក្រាបពីបង អឺខ្ញុំត្រូវការ ច្បាស់ទេតែចាំទៅមួយអាម្នាក់ហ្នឹងអូនកតែសក់លូនៅពីមានអនាគតមែនកណានចង់ខ្លាចជាហង ខ្ញុំពិតជាគ្មានអនាគតអីទេអស់ជាងទៅ មស្រីអងគឹមទៅតាមគេ អ